សូមជូនរឿងស្នេហាឆ្លងមេឃនិងដីលើមេឃធំទូលីពោពេញផ្កាយខ្ញុំនៅឆ្ងាយពីអ្នកដូចសុបិនពន្លឺផ្កាយមិនក៏ក្តៅដូចអ្នកដែលធ្លាប់ឈរក្បែរខ្ញុំនៅលើដីធ្លាប់ឈរក្បែរខ្ញុំនៅលើដីខ្យល់លើមេឃនាំអារម្មណ៍ខ្ញុំឲ្យនឹកដល់អ្នករយប់ថ្ងៃបើទោះចំងាយឆ្ងាយប៉ុណ្ណាបើទោះចម្ងាយឆ្ងាយប៉ុណ្ណាបេះដូងខ្ញុំមិនដែលភ្លេចមេឃអាចឆ្ងាយពីដីតែស្នេហាមិនឆ្ងាយពីបេះដូងនៅក្នុងភូមិតូចមួយស្ងប់ស្ងាត់ឆ្ងាយពីទីក្រុងមានក្មេងប្រុសម្នាក់ឈ្មោះថាតារាគាត់គឺជាកូនកសិករមានជីវិតសាមញ្ញប៉ុន្តែមានបេះដូងល្អនិងចូលចិត្តសរសេរកំណាព្យអំពីមេឃនិងផ្កាយនិងស្នេហាផ្សេងទៀតផងរៀងរាល់យប់បន្ទាប់ពីជួយឪពុកម្ដាយធ្វើការងារតារាអង្គុយនៅលើវាលស្រែមើលមេឃពេញទៅដោយផ្កាយហើយស្រមៃថានឹងមាននរណាម្នាក់នៅលើមេឃកំពុងតែមើលគាត់ដូចគ្នាមនុស្សក្នុងភូមិគិតថាតារាជាក្មេងប្រុសសុបិនច្រើនប៉ុន្តែគាត់មិនដែលខ្វល់សម្រាប់គាត់មេឃមិនមែនត្រឹមតែជាអាកាសប៉ុន្តែជាកន្លែងដែលផ្ដល់ក្តីសង្ឃឹមសម្រាប់គាត់រស់នៅយប់មួយនៅពេលព្រះច័ន្ទភ្លឺខ្លាំងជាងធម្មតាតារាបានឃើញផ្កាយមួយធ្លាក់ចុះពីលើមេឃពន្លឺនោះធ្លាក់ចូលនៅក្នុងព្រៃជិតភូមិតារារត់ទៅមើលនៅចង់ដឹងនៅកណ្ដាលពន្លឺចែងចាំងគាត់បានឃើញស្រីម្នាក់ស្លៀកពាក់ស្រស់ស្អាតដូចទេពធីតាហើយនាងមានភ្នែកភ្លឺដូចជាផ្កាយនិងសក់វែងដូចពន្លឺច័ន្ទតារាភ្ញាក់ផ្អើលអ្នកជានរណាតារាសួរដោយសំឡេងញ័រក្មេងស្រីនោះញញឹមស្រាលខ្ញុំឈ្មោះអារីណាខ្ញុំមកពីលើមេឃតារាគិតថាវាជាក្តីសុបិនប៉ុន្តែអារម្មណ៍នៅក្នុងបេះដូងគាត់ប្រាប់ថាវាគឺជាការពិតអារីណាបានប្រាប់ថានាងជាកូនស្រីរបស់អាណាចក្រផ្កាយដែលរស់នៅលើមេឃនាងបានធ្លាក់មកលើផែនដីដោយចៃដន្យនាងកំពុងធ្វើដំណើរឆ្លងមេឃប៉ុន្តែដោយសារអំណាចមេឃខ្សោយនាងមិនអាចត្រឡប់ទៅវិញភ្លាមបានទេតារាមិនបានភ័យទេតែផ្ទុយទៅវិញគាត់មានអារម្មណ៍ថាដូចជាបានជួបមនុស្សដែលគាត់រងចាំជាយូរណាស់មកហើយកុំបារម្ភអ្នកអាចនៅទីនេះបានខ្ញុំនឹងជួយអ្នកតារានិយាយដោយភាពស្មោះត្រង់ចាប់ពីថ្ងៃនោះមកអារីណាបានស្នាក់នៅក្នុងព្រៃជិតភូមិហើយតារាតែងតែមកជួបនាងរៀងរាល់ថ្ងៃគាត់នាំនាងទៅមើលវាលស្រែទន្លេនិងភ្នំអារីណាមិនដែលឃើញពិភពលោកបែបនេះទេព្រោះនៅលើមេឃនាងឃើញតែពន្លឺនិងផ្កាយពេលអារីណាមើលផ្កាយដែលកំពុងរីកនៅលើដីនាងមានអារម្មណ៍ថាដូចចង់ស្នាក់នៅទីនេះរៀងរហូតពីមួយថ្ងៃទៅមួយថ្ងៃអារីណាសួរតារាហេតុអ្វីមនុស្សនៅលើដីអាចញញឹមទោះមានការលំបាកតារាឆ្លើយយ៉ាងសាមញ្ញព្រោះយើងមានបេះដូងដែលអាចស្រឡាញ់បានពាក្យនោះធ្វើឲ្យអារីណាស្ងប់ស្ងាត់នាងចាប់ផ្ដើមយល់ថាមនុស្សលើដីមានអ្វីពិសេសជាងពន្លឺនិងផ្កាយថ្ងៃកន្លងទៅជារឿយតារានិងអារីណាកាន់តែជិតស្និទ្ធពេលយប់ពួកគេអង្គុយមើលមេឃជាមួយគ្នាអារីណាចង្អុលទៅផ្កាយមួយហើយនិយាយថានោះជាផ្ទះរបស់ខ្ញុំតារាសម្លឹងមើលវាយ៉ាងយូរហើយមានអារម្មណ៍សោកស្ដាយតិចគាត់ដឹងថាថ្ងៃណាមួយនាងត្រូវតែត្រឡប់ទៅមេឃវិញប៉ុន្តែបេះដូងមនុស្សមិនងាយគ្រប់គ្រងទេការដែលមានស្នេហាបានចាប់ផ្ដើមលូតលាស់យឺតយប់មួយនៅក្រោមពន្លឺច័ន្ទតារាបានប្រាប់អារីណាតាំងពីជួបអ្នកមកជីវិតខ្ញុំមិនដូចមុនទៀតទេខ្ញុំមានអារម្មណ៍ថាមេឃនៅជិតខ្ញុំជាងមុនអារីណាមើលទៅគាត់ដោយភ្នែកទន់ភ្លន់ខ្ញុំក៏ដូចគ្នានៅលើមេឃខ្ញុំមិនដែលយល់អំពីស្នេហាទេតែអ្នកបានបង្រៀនខ្ញុំនៅពេលនោះបេះដូងទាំងពីរបានភ្ជាប់គ្នាដោយផ្កាយពីរដែលភ្លឺជាប់គ្នានៅលើមេឃប៉ុន្តែស្នេហារបស់ពួកគេមិនមែនជាស្នេហាសាមញ្ញនោះទេពីមួយថ្ងៃទៅមួយថ្ងៃពន្លឺខ្លាំងឡើងមួយបានចុះពីលើមេឃអ្នកអាណាព្យាបាលផ្កាយបានមករកអារីណា
គាត់និយាយដោយសំឡេងត្រជាក់ព្រះនាងត្រូវតែត្រឡប់ទៅអាណាចក្រផ្កាយមនុស្សលើដីមិនអាចរស់នៅជាមួយគ្នាបានទេនេះជាច្បាប់មេឃតារាស្ដាប់ហើយបេះដូងគាត់ឈឺដូចមានអ្វីបំបែកពីខាងក្នុងគ្រានោះដែរអារីណាមើលទៅតារាហើយភ្នែកនាងពុះពេញទៅដោយទឹកភ្នែកតើស្នេហាមិនអាចឆ្លងមេឃនឹងដីបានទេនាងសួរពេលនោះដែរអាណាព្យាបាលបានឆ្លើយថាស្នេហានោះអាចមានប៉ុន្តែវាត្រូវបង់តម្លៃធំណាស់យប់នោះតារានិងអារីណាអង្គុយនៅកន្លែងដដែលពួកគេជួបគ្នាលើកដំបូងពន្លឺផ្កាយភ្លឺពេញមេឃតារានិយាយស្ងប់បើសិនជាអ្នកត្រូវទៅខ្ញុំនឹងមិនខាត់អ្នកទេព្រោះស្នេហានេះមិនមែនជាការខាត់ខាំងនោះទេអារីណាចាប់ដៃគាត់យ៉ាងតឹងប៉ុន្តែបេះដូងខ្ញុំនៅទីនេះនៅពេលពន្លឺមេឃចុះមកយកនាងអារីណាបានថាបដៃតារាហើយនិយាយពាក្យចុងក្រោយបើស្នេហាមានពិតមានថ្ងៃណាមួយមេឃនឹងអនុញ្ញាតឲ្យយើងជួបគ្នាម្ដងទៀតគ្រាន់តែនាងនិយាយចប់ភ្លាមនាងបានហោះឡើងទៅលើពន្លឺផ្កាយហើយរលាយបាត់ទៅនៅក្នុងមេឃតារានៅតែម្នាក់ឯងនៅលើដីប៉ុន្តែគាត់មិនសោកស្ដាយទេរៀងរាល់យប់គាត់តែងតែមើលទៅលើមេឃហើយសរសេរកំណាព្យអំពីស្នេហាដែលគាត់ឆ្លងកាត់ដោយដែលបានរៀបរាប់ស្នេហ៍ឆ្លងមេឃនឹងដីច្រើនឆ្នាំកន្លងផុតទៅរឿងស្នេហារបស់តារាបានក្លាយជារឿងមនុស្សនៅក្នុងភូមិនិយាយតគ្នាយប់មួយនៅពេលផ្កាយភ្លឺខ្លាំងតារាបានឃើញផ្កាយធ្លាក់មកចុះម្ដងទៀតគឺនោះធ្លាក់នៅកន្លែងដដែលពេលគាត់ដើរទៅជិតគាត់បានឃើញមនុស្សដែលគាត់ចាំមិនភ្លេចម្នាក់នោះគឺអារីណាកំពុងឈរនៅទីនោះនាងញញឹមភ្នែកពោពេញដោយក្តីស្រឡាញ់មេឃបានយល់ហើយស្នេហារបស់យើងមិនមែនជាកំហុសទេនៅពេលនោះមេឃនិងដីដូចជាបានភ្ជាប់គ្នាផ្កាយភ្លឺដូចជាកំពុងអបអរតារាចាប់ដៃអារីណាហើយដឹងថាស្នេហាពិតអាចឆ្លងកាត់អ្វីៗគ្រប់យ៉ាងទោះជាចន្លោះរវាងមេឃនិងដីក៏ដោយចាប់ពីថ្ងៃនោះមកពួកគេរស់នៅជាមួយគ្នានៅកន្លែងដែលមេឃនិងដីបានជួបគ្នាក្នុងបេះដូងដែលមិនបែកបាក់វាសនាចាមកឲ្យបងនៅដីចំណែករូបស្រីនៅមេឃសួរហោមដោយសូបិនសែនឆ្ងាយស្ដាយស្នេហ៍ស្នងបងបានត្រឹមសំឡឹងមើលមេមនុស្សនឹងទេវតាស្នេហាមិនដល់ចិត្តនៅខ្វាយខ្វល់យំតល់ស្រង់ភ្នែកវាសនាបំបែកឲ្យយំម្នាក់ឯងស្នេហ៍ឆ្លងមេឃដីក្តីស្នេហ៍អាភ័ព្វបេះដូងចង់រាប់រឿងរ៉ាវចំបែងទោះអូននៅផ្កាយកាយបងចំបែងរងចាំក្បែរអាងទឹកភ្នែកបើមេឃហាមឃាត់កាត់ផ្ដាច់និស័យបងសុកចិត្តខ្សែរងចាំជាតិក្រោយសូមកាយនាំសារឲ្យអូនមកហើយត្រឡប់មករកបងក្បែរបងវិញណាថ្ងៃអូនហោះទៅលាកិច្ចសន្យាស្មងបងបានត្រឹមស្រណោះមើលតាមពន្លឺផ្កាយឮតែសំឡេងខ្យល់បងរត់នរាយនាំក្លិនមាសមីមកផ្ដេញផ្ដាំងចិត្ត